ថ្ងៃសៅរ៍ចាំថ្ងៃល្អចង់បង្ហាញអ្នកទាំងអស់គ្នាពីរសៃជុំហ្នឹងហើយជុំស្អាតណាហ្នឹងហើយថ្ងៃនេះថ្ងៃសៅរ៍ចាំថ្ងៃល្អចង់បង្ហាញអ្នកទាំងអស់គ្នាពីរសៃជុំហ្នឹងហើយជុំស្អាតណាថ្ងៃនេះថ្ងៃសៅរ៍ចាំថ្ងៃល្អចង់បង្ហាញអ្នកទាំងអស់គ្នាពីរសៃជុំហ្នឹងហើយជុំស្អាតណាថ្ងៃនេះថ្ងៃសៅរ៍ចាំថ្ងៃល្អចង់បង្ហាញអ្នកទាំងអស់គ្នាពីរសៃជុំហ្នឹងហើយជុំស្អាតណា